ដីឲ្យខ្ញុំថាខ្ញុំនឹងនៅសាលាអូទីសមែនអត់និយាយអត់អីស្ដីរកគ្រូអីហ្នឹងហើយគាត់ក៏ស្ដីមកទៀតថាបើហែងអូទីសំចឹងចាំអញនាំហែងទៅដាក់នៅសាលាអូទីសំឲ្យហែងនិយាយស្ងាត់ស្ងាត់ដោយម្នាក់ឯងចឹងទៅកុំឲ្យធ្វើមនុស្សម្នានឹងគេដែរស្ងប់ស្ងាត់ដូចក្មេងអូទីសំពេលហ្នឹងមកខ្ញុំរៀងអត់ដឹងត្រូវនិយាយមិនទេព្រោះនៅសាលាហ្នឹងវារៀងរើសអើងដូចគ្នាប៉ាម៉ាក់របស់ខ្ញុំនឹងគាត់ចាប់ផ្ដើមបើកក្រាស់សាំងមួយនៅតាមខេត្តរៀងរាល់ថ្ងៃសៅរ៍អាទិត្យប៉ាម៉ាក់របស់ខ្ញុំពូមីងអ៊ំយាយតាដែលនៅភ្នំពេញនឹងនាំគ្នាទៅស្រុកទាំងអស់ដោយសារគាត់ទៅជួយមើលអាជីវកម្មរបស់ប៉ាម៉ាក់ខ្ញុំនឹងនៅស្រុកខ្ញុំចាប់ផ្ដើមនៅម្នាក់ឯងរៀនហួររៀនអីម្នាក់ឯងប៉ាម៉ាក់ខ្ញុំគាត់បដ ாய் ខ្ញុំគាត់អត់សូវយកចិត្តទុកដាក់ហ្មងទេតាំងពេលហ្នឹងមកខ្ញុំមានអារម្មណ៍ថាពួកគាត់ចាប់ផ្ដើមឃ្លាតឆ្ងាយពីខ្ញុំខ្លាំងមែនទែនទាំងពេលវេលាទាំងអីពួកគាត់អត់សូវខ្វល់ពីខ្ញុំដូចកាលពីក្មេងទៀតទេពួកគាត់ចាប់ផ្ដើមយកអារម្មណ៍ហ្នឹងទៅមើលថែ take care ការងាររបស់ពួកគាត់ហើយនឹងប្អូនរបស់ខ្ញុំកាលហ្នឹងដូចជាខ្ញុំរៀនថ្នាក់ទី5យាយខាងប៉ារបស់ខ្ញុំគាត់បានឲ្យលុយខ្ញុំជាមួយនឹងប្អូនខ្ញុំម្នាក់100000កដា10000ហើយចៃដន្យថ្ងៃមួយខ្ញុំចាប់ផ្ដើមគិតថាចង់សំលុយសំអីចឹងខ្ញុំក៏បានយកលុយដែលប៉ាមកឲ្យហ្នឹងញាត់កូនឈូកតែខ្ញុំក៏ធ្វើឲ្យលុយហ្នឹងបែកឃើញលុយច្រើនខ្ញុំក៏ចង់យកលុយហ្នឹងទៅចាយទិញរបស់ដែលយើងចង់បានពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំក៏ដកលុយហ្នឹង10000ទៅចាយនៅសាលារហូតដល់ថ្ងៃមួយហ្នឹងម៉ាក់ខ្ញុំក៏ដឹងហើយម៉ាក់ក៏គាត់រាប់លុយរាប់អីទៅរាប់ឃើញថាបាត់លុយច្រើនហើយក៏បាត់ក្រដាស100ដុល្លារតែពេលហ្នឹងខ្ញុំច្បាស់ខ្លួនឯងញាក់បានលុយក្រដាស100ដុល្លារហ្នឹងទេហើយរហូតមកដល់ឥឡូវម៉ាក់ក៏គាត់នៅតែគិតថាខ្ញុំលួចក្រដាស100ដុល្លារព្រោះពេលហ្នឹងទៀតសោតខ្ញុំអាសាសួរគាត់រឿងក្រដាស100ដុល្លារថា100ដុល្លារហ្នឹងស្មើប៉ុន្មានស្មើប៉ុន្មានអីចឹងទៅពេលហ្នឹងខ្ញុំមានអារម្មណ៍ថាខ្លួនឯងខកដែរប៉ុន្តែយើងនៅក្មេងខ្ចីពេកយើងក៏មានចេតនាធ្វើដែររហូតមកដល់ឥឡូវអីហ្នឹងរឿងលុយកាក់អីវ៉ាន់ម៉ាក់ប៉ាខ្ញុំអត់សូវទុកចិត្តខ្ញុំទេហើយពេលនិយាយរឿងអីក៏ដោយមិនថារឿងលុយកាក់រឿងអីពួកគាត់តែងតែរំលឹកថាខ្ញុំហ្នឹងលួចលុយអាក្រដាស100ដុល្លារហ្នឹងទៅប៉ុន្តែខ្ញុំខ្លួនឯងគឺអត់បានលួចអាក្រដាស100ដុល្លារហ្នឹងទេរហូតមកដល់ថ្ងៃមួយហ្នឹងដល់ថ្នាក់ប៉ាម៉ាក់ខ្ញុំស្ដីឲ្យខ្ញុំថាខ្ញុំហ្នឹងកើតមកហ្នឹងបំបងបាយកើតមកចងកម្មចងពៀជាមួយពួកគាត់នៅចាំអារម្មណ៍ហ្នឹងថាវាមានអារម្មណ៍ថាវាពិបាកទទួលយកហើយពេលសម្ដីដែលគាត់ចេះស្ដីមកហ្នឹងមានអារម្មណ៍ថាអួតខ្លាំងរហូតដល់ពេលហ្នឹងខ្ញុំដល់ថ្នាក់ចង់សម្លាប់ខ្លួនខ្ញុំក៏យកអាទឹកប្រេងខ្យល់ហ្នឹងចាក់ចូលក្នុងដបទឹកហើយខ្ញុំក៏ផឹកមុនគេហ្នឹងខ្ញុំក៏និយាយទៀតថាខ្ញុំសុំទោសដែលខ្ញុំកើតមកញ៉ៃៗគាត់អីចឹងទៅប៉ុន្តែនៅពេលដែលងើបមកហ្នឹងវាធម្មតាវិញលៀបខ្ញុំដំបូងខ្ញុំគិតថាខ្លួនឯងស្លាប់ហើយដល់ថ្ងៃមួយទៀតហ្នឹងពេលថ្ងៃដែលម៉ោងបាយឯម៉ាក់របស់ខ្ញុំបានប្រើឲ្យខ្ញុំទៅទិញនេះទិញនោះចឹងទៅហើយខ្ញុំក៏ទៅទិញទៅសល់លុយខ្ញុំក៏ទិញនំប៉័ងប៉ុន្តែប្អូនខ្ញុំរៀងចំណែនខ្ញុំគាត់ចាក់រុកចាក់អីចឹងវាក៏ប្រាប់ម៉ាក់ថាហ្នឹងប្រហិតហើយពេលហ្នឹងម៉ាក់ខ្ញុំពងញ៉ាំបាយគាត់ថាខ្ញុំហ្នឹងទិញប្រហិតទិញអីម៉ងស៊ីបាយម៉ងអីទៅទិញប្រហិតស៊ីហើយមកគាត់ក៏យកកែវទឹករបស់គាត់ដែលជាកែវថ្មគាត់យកមកវាយក្បាលរបស់ខ្ញុំខ្ញុំក៏លាបថាស្ងាត់ចិត្តគាត់ជាសម្ដីខ្ញុំក៏ប្រកែកហើយខ្ញុំស្រែកខ្លាំងដាក់គាត់ថាអាហ្នឹងនំប៉័ងដែរមិនជឿដល់សម្ដីវាចឹងអត់ជឿខ្ញុំអីចឹងទៅរឿងហ្នឹងគឺខ្ញុំដឹងតាំងពីគាត់អត់ជឿសម្ដីខ្ញុំហ្នឹងដោយសាររឿងដែលខ្ញុំធ្លាប់លួចលុយរបស់កូនឈូកអីហ្នឹងដែលធ្វើឲ្យគាត់លែងជឿសម្ដីខ្ញុំលែងអីទាំងអស់បើកូនខ្ញុំ100ដុល្លារហ្នឹងទៅថៃឥឡូវបើកូនជាអ្នកលួចវាថៃលួចមិនលួចមិនម៉េច100ដុល្លារហ្នឹងពិតជាសំខាន់ជាងជំនឿរបស់ម៉ែមួយកូនតំណងមួយកូនហ្នឹងមែនខ្ញុំវាអត់យល់កើតកូនមួយមិនមែនអស់ត្រឹម100ដុល្លារណាអស់រាប់ពាន់ហើយត្រឹមដោយសារ100ដុល្លារហ្នឹងឲ្យបំបែកតំណងម៉ែកូនហ្នឹងយើងអត់យល់ពេលខ្លះប្រហែលជាអីដែលម៉ាក់គាត់ចង់លើគឺទំនួលខុសត្រូវលួចអញ្ចឹងណាប្រហែលជាលុយមិនច្រើនសម្រាប់គាត់ទេតែប្រហែលជាគាត់មានការកាត់មួយថាកូនយកអញ្ចឹងគាត់ត្រូវអាចឲ្យកូនហ្នឹងត្រូវតែមានទំនួលខុសត្រូវក្នុងការឆ្លើយថាខ្ញុំយកអញ្ចឹងណាបងក៏យើងវាមិនដឹងថាអាសាច់រឿងស៊ីជម្រៅរវាងម៉ាក់ហើយកូនហ្នឹងគឺបែបណាដោយសារម៉ាក់មានជ្រុងគាត់កូនមានជ្រុងគាត់អញ្ចឹងបងគាត់ថា100ដុល្លារហ្នឹងប្រហែលជាវាគ្រាន់តែជាស្ថានភាពមួយហ្នឹងដែលជាប់ម្នាក់មើលគ្នាទៅវិញទៅមកអញ្ចឹងវាទៅជារឿងដែលពេលណាមួយក៏យកអាហ្នឹងមកដាក់ពេលណាមួយក៏យកអាហ្នឹងមកដាក់ថាវាអញ្ចឹងម៉ាក់ខ្ញុំគិតតែអញ្ចឹងដដែលហ្នឹងឯងតែកូននឹងមិនអត់បានយកលុយហ្នឹងដែរគាត់ថាគាត់អត់បានយកទេអញ្ចឹងណាតែគាត់ប្រាប់ម៉ាក់គាត់ថាអត់បានយកទេតែម៉ាក់គាត់អត់យកអត់ជឿដោយសារអត់ឃើញលុយហ្នឹងអត់ជឿហើយឃើញបាត់លុយច្រើនដោយសារគាត់ឃើញគាត់ហ្នឹងមានលុយច្រើនគាត់ចេញពីកូនជ្រូកគាត់ចុះអាលុយដែលគាត់ដកបាយកូនជ្រូកហ្នឹងលុយរបស់ម៉ាក់គាត់មែនអត់ទេលុយគាត់សំចុះលុយ100ដុល្លារហ្នឹងបានទេគេម៉ាក់គាត់បាត់គាត់បាត់ អូ ងាប់ វាអត់នៅនឹងវានៅក្នុងកូនជ្រូកហ្នឹងឯងត្រូវអត់ អត់ដឹងនៅក្នុងហ្នឹងអត់ អីគេ អត់ដឹងណា okay ឥឡូវទៅសិនមើលទៀតឥឡូវយើងស្ដាប់តិចទៀតគីឡូយើងហត់តែដឹងសាច់រឿង ហត់ដល់ឥឡូវហ្នឹងគាត់លេងជឿខ្ញុំរហូតហ្មងចុងឆ្នាំ2023ខ្ញុំក៏រៀននៅសាលាអង់គ្លេសមួយហើយមកគ្រូក៏ប្រាប់បងមានប្រាប់អីផ្សេងផ្សេងថាខ្ញុំនៅសាលាអង់គ្លេសហ្នឹងខ្ញុំរៀនស្ងាត់ស្ងាត់មើលមើលអត់សូវនិយាយអីមួយណាគេហើយប៉ាម៉ាក់ខ្ញុំគាត់ចាប់ផ្ដើមស្ដីឲ្យខ្ញុំថាខ្ញុំហ្នឹងនៅសាលាអូទីសមមែនអត់និយាយអត់អីស្ដីរកគ្រូអីហ្នឹងហើយគាត់ក៏ស្ដីមកទៀតថាបើហែងអូទីសមចឹងចាំអញនាំហែងទៅដាក់នៅសាលាអូទីសមឲ្យហែងនិយាយស្ងាត់ស្ងាត់ដោយម្នាក់ឯងចឹងទៅកុំឲ្យធ្វើមនុស្សម្នានឹងគេដែរស្ងប់ស្ងាត់ដូចក្មេងអូទីសមពេលហ្នឹងមកខ្ញុំរៀងអត់ដឹងត្រូវនិយាយមិនទេព្រោះនៅសាលាហ្នឹងវារៀងរើសអើងដូចគ្នាខ្ញុំអត់សូវស្អាតអត់សូវអីចឹងទៅរៀងមានមុនចឹងទៅលាថាគេរៀងរើសអើងអីចឹងអត់សូវចង់និយាយរហមួយទេទាំងម៉ាក់ខ្ញុំដូចគ្នាដល់ហើយយប់មួយហ្នឹងគាត់ចុកចុកគាត់ក៏មកបន្ទប់ខ្ញុំពេលហ្នឹងក្នុងម៉ោង11ព្រោះខ្ញុំលេងទូរស័ព្ទដល់យប់ជ្រៅហើយគាត់ក៏និយាយថាចាក់ថាឥឡូវហ្នឹងប្លែកម៉ែឃើញឆេវឆាវឆេវអីចឹងទៅលាថាគាត់និយាយរៀងបែបស្រួលស្រួលអីចឹងណាគាត់ក៏ថាបើម៉ាក់ធ្វើអីខុសពីមុនអីចឹងឲ្យគាត់សុំទោសពេលថាគាត់បាញ់លុយខ្ញុំ50រៀលចាយអីចឹងទៅគាត់សុំទោសសុំអីហើយក៏សួរនាំរឿងថាពីមុនពេលហែងនៅផ្ទះម្នាក់ឯង3ឆ្នាំហ្នឹងហែងជួបអីខ្លះហែងធ្វើអីខ្លះមានរឿងអីឲ្យនិយាយប្រាប់គាត់ទៅហើយពេលហ្នឹងខ្ញុំរៀងលីដែរខ្ញុំក៏ដែរពេលម៉ាក់ខ្ញុំនិយាយស្ដីទន់ដាក់ខ្ញុំព្រោះតែណាមកគាត់ដែរនិយាយស្ដីទន់ចឹងទេនិយាយថាទៅណាមកណាចឹងស្ដីឲ្យរហូតអីចឹងទៅក៏រៀងទន់ចិត្តតែមកឲ្យនិយាយរឿងហ្នឹងយកមកគឺខ្ញុំនិយាយអត់ចាញ់ទេលៀបថាខ្ញុំចង់ប្រាប់គាត់ថាខ្ញុំរៀង touching មានបញ្ហាផ្លូវចិត្តអីចឹងទៅព្រោះ stress ខ្លាំងពេកខ្ញុំចង់ប្រាប់គាត់ឲ្យជួយខ្ញុំទៅពេទ្យផ្លូវចិត្តឬថាដឹងត្រូវធ្វើមិនចង់ប្រាប់គាត់តិចឲ្យបន្តិចព្រោះវាអួលពេកក៏រហូតដល់ព្រឹកឡើងទៀតខ្ទង់ម៉ោង5ខ្ញុំងើបដាំបាយគាត់ក៏សួរខ្ញុំទៀតគាត់ងើបចុះមកតាមខ្ញុំចឹងទៅគាត់ក៏សួរខ្ញុំទៀតថាគាត់ឯងមានរឿងអីនិយាយប្រាប់គាត់ឲ្យអស់មកខ្ញុំក៏ប្រាប់ថាអត់ទេអត់ទេហើយខ្ញុំក៏យកលុយនឹងចាយធម្មតាចាយអីរហូតដល់ខ្ទង់ប្រហែលមួយអាទិត្យខ្ញុំចាយលុយនឹងសល់និយាយថាត្រឹម10រៀលអីហ្នឹងខ្ញុំម៉ាក់ខ្ញុំក៏ស្ដីខ្ញុំឲ្យលុយបាញ់លុយទៅចាយអត់ប្រយោជន៍អត់អីដើរទៅទិញនេះទិញនោះហើយក៏ថាអញបាញ់លុយឲ្យហែងហ្នឹងដើម្បីចង់ដឹងចិត្តហែងថាហែងនៅចេះសំលុយចេះស្អីទៀតដល់លឿនថាចង់ដឹងចិត្តហែងថានៅចាយភ្លើភ្លើអីចឹងដូចកាលពីក្មេងដែលខ្ញុំលួចលុយកូនជ្រូកគាត់ក៏និយាយថាធាក់ខ្ញុំធាក់អីចឹងទៅដល់ហើយខ្ញុំក៏រៀងអត់យំទេពេលហ្នឹងអត់តខ្ញុំលើថាវាធម្មតាពេកហើយរឿងហ្នឹងដល់ពេលត្រឡប់ទៅប៉ែមួយវិញទៀតដែលខ្ញុំប្រឡងអង់គ្លេសហ្នឹងហើយមកខ្ញុំក៏ប្រឡងធ្លាក់អង់គ្លេសហ្នឹងគាត់រៀងស្ដីថាអាបំចេះក៏ឲ្យទៅព្រោះដឹងថាគាត់និយាយចេញមកឬថាមើលងាយបំបាក់យើងថាដឹងថាយើងនឹងអត់ទៅរួចអត់ជាប់អីតែហើយពេលខ្ញុំមកវិញហ្នឹងខ្ញុំអង្គុយនៅក្នុងបន្ទប់ខ្ញុំគេងយំយំហ្មងឬថារៀងខ្ញុំថាសុំទោសសុំអីចឹងទៅតែមិនបានអត់ជាប់អញ្ចឹងទៅហើយមួយទៀតពេលប្រឡង diploma ទៅម៉ាក់ទី2របស់ខ្ញុំដែលគាត់នៅស្រុកហ្នឹងគាត់ឡើងមកមើលព្រោះពេលហ្នឹងខ្ញុំសុំម៉ាក់ទី2ខ្ញុំទៅហើយម៉ាក់ប៉ារបស់ខ្ញុំហ្នឹងក៏អត់សូវខ្វល់ខ្វាយមួយរឿងខ្ញុំរឿងប្រឡង diploma មែនទេតែម៉ាក់ទី2របស់ខ្ញុំទេរហូតដល់ឥឡូវហ្នឹងខ្ញុំទៅផ្សារហ្នឹងអ៊ីម៉ូហ្នឹងក៏បាននិយាយមួយខ្ញុំចឹងថាអូហែងហ្នឹងមែនតែថាប្រឡង diploma ឆ្នាំមុនហ្នឹងហើយគាត់ថាចេះថាម៉ែហែងហ្នឹងកាលពីមុនពេលហែងប្រឡង diploma ហ្នឹងមកអង្គុយនៅតូបអីនិយាយបារម្ភបនស្រង់ឲ្យតែហែងជាប់ទេពេលហ្នឹងលើកថាខ្ញុំរៀងអួលលើកថាមិនអ្នកដែលបារម្ភពីខ្ញុំហ្នឹងមែនជាពេលមកបើខ្ញុំទេបើជាអ៊ំបើខ្ញុំចឹងថ្ងៃ diploma ហ្នឹងពេលមកបើខ្ញុំក៏លោធ្វើការអស់ហើយគាត់សើបារម្ភពីខ្ញុំអត់ខ្វល់ខ្វាយយកហ្មងហើយតែចេញមកហ្នឹងគាត់ឲ្យតែលុយឯងហើយអ្នកដែលបារម្ភពីខ្ញុំសួរពីខ្ញុំធ្វើហ្នឹងបើជាអ៊ំបើខ្ញុំទៅតែយើងមកទី2បើខ្ញុំវិញមិនបានខ្ញុំនឹងស្ដាយព្រោះមិនបានប្រហែលឲ្យកើតជាកូនរបស់ម៉ាក់ទី2បើខ្ញុំទៅបែរគាត់ហៀងអន់ចិត្តដែរខ្ញុំធ្លាប់លុយគាត់ថាម៉ាក់បើខ្ញុំនឹងជាម៉ាក់ទី2ក៏ម៉ាក់បើកើតថ្ងៃហ្នឹងមិនមានអារម្មណ៍ថាខុសប្លែកគ្នាម៉ែអ្នកតែពួកគាត់សើផ្ដល់ភាពកក់ក្ដៅឲ្យខ្ញុំគាត់រត់តែលុយរត់តែអីឲ្យខ្ញុំចាយធម្មតាប៉ុន្តែគាត់ spend time spend family អីទេខ្ញុំរៀងអន់ចិត្តបែខ្លះហ្នឹងគាត់គិតថាខ្ញុំហ្នឹងគឺមុខលុយចង់បានតែលុយរបស់គាត់ទេប៉ុន្តែអីដែលខ្ញុំចង់បានបំផុតខ្ញុំអត់ចង់បានលុយអីរបស់គាត់ទេគឺខ្ញុំចង់បានពេលវេលាភាពកក់ក្ដៅដែលគាត់ផ្ដល់ឲ្យហ្នឹងហើយរហូតដល់ឡងពេលហ្នឹងគឺភ្ជុំហើយខ្ញុំក៏លេងតែភ្លៀងលេងអីពេលហ្នឹងខ្ញុំក៏ដៅខ្លួនលឿនថាខ្ញុំចូលគេងលឿនពេលហ្នឹងម៉ាក់ខ្ញុំគាត់នៅហកលុយសាំងគិតបញ្ជីគិតអីហើយម៉ាក់ទីពីរខ្ញុំឃើញខ្ញុំគេងលឿនគាត់ក៏មកស្ទាបខ្លួនខ្ញុំហើយក៏ឃើញខ្ញុំក៏ដៅខ្លួនគាត់ក៏អត់ស្វែងស្វែងហ៎ប្រដាប់គេបិទនៅក្បាលឲ្យបញ្ចុះកណ្ដៅហ្នឹងហើយយកពូតសៃទាំងចៃមករុំឲ្យខ្ញុំតែ ញដែលម៉ាក់របស់ខ្ញុំនឹងកំពុងតែអង្គុយហប់លុយធ្វើបង្ងើយហើយប៉ែរបស់ខ្ញុំនឹងគាត់អង្គុយនៅអាលើផ្ទះឈើដែលថានៅកន្លះសាំងតែឃើញខ្ញុំលួចអន់ចិត្តទេមិនបានអើពួកគាត់បារម្ភពីខ្ញុំអត់អីចឹងហើយឥឡូវហ្នឹងមកដល់ឆ្នាំ2026ហ្នឹងដល់ប្អូនខ្ញុំប្រឡង diploma ម្ដងហើយខ្ញុំតែប្រឡងហ្នឹងប៉ាម៉ាក់ខ្ញុំរៀងបារម្ភរៀងអីចឹងទៅម៉ាក់ខ្ញុំគាត់សុខចិត្តឈប់ពីទៅការហើយជូនប្អូនខ្ញុំដប់ឡានជូនប្អូនខ្ញុំទៅប្រឡងចឹងទៅហើយហ្នឹងលឺថាខ្ញុំអន់ចិត្តចាប់ផ្ដើមអន់ចិត្តមិនបានពេកខ្ញុំប្រឡងហ្នឹងពួកគាត់អត់មានបារម្ភអត់មាននឹកឃើញអីចឹងហើយដល់ពេលប្អូនខ្ញុំវិញបែរជាសួរនាំសួរអីរហូតបើពេលហ្នឹងពួកគាត់គិតពីខ្ញុំអីចឹងនិយាយផ្អែមនិយាយអីសួរនាំចឹងខ្ញុំអត់ដឹងថាខ្ញុំសប្បាយចិត្តមិនទេហើយរហូតមកដល់ឥឡូវនៅឆ្នាំ2026ពេលទៅស្រុកម្ដងម្ដងមុខខ្ញុំគឺនៅតែមានមុនមានអីចឹងតែខ្ញុំព្រោះខ្ញុំមកជូនខ្ញុំទៅទិញកាទៀវទិញអីញ៉ាំទៅញ៉ាំកាទៀវចឹងទៅហើយមកពេលខ្ញុំតែងខ្លួនមួយទឹកមួយអីហើយចឹងទៅម៉ាក់ខ្ញុំក៏ថាចេះហែងទៅកាទៀវទៅអីឲ្យតាទៅតែឯងទៅមកហែងចឹងចេញទៅក្រៅខ្មាស់គេឬថាយើងអត់ដឹងថាធ្វើមិនហើយយាយខ្ញុំក៏បន្ថែមទៀតថាចេះមុខចឹងចង់ចេញទៅក្រៅនៅតែខ្មាស់ម៉ែអើខ្មាស់អីទេវារៀងថាឆេងយើងអត់ដឹងម៉េចមុខយើងមានមុនមានអីខ្លាំងចឹងទៅនៅផ្ទះម្នាក់ឯងគឺខ្ញុំស្រែកខ្ញុំយំខ្ញុំអីនិយាយទៅអារម្មណ៍ខ្ញុំទាំងអស់ហ្នឹងគឺមកទាំងអស់មកក្នុងពេលតែមួយខ្ញុំដឹងខ្លួនឯងច្បាស់មកថាពេលហ្នឹងខ្ញុំមានផ្លូវចិត្តខ្លាំងមែនតើហ្មងទាំងរឿងរៀនផងរឿងឬថារឿងសម្រស់រឿងបាក់ផងហើយនឹងរឿងឬថាអនាគតថាត្រូវធ្វើអីធ្វើនេះធ្វើនោះហើយរឿងដែលប៉ាម៉ាក់ខ្ញុំរឿងទុកពួកខ្ញុំចោលទុកខ្ញុំចោលផ្ទះរហូតចឹងទៀតទៅឬថាវារឿងម្នាក់ឯងតែតោចឹងទៅអត់ដឹងទៅផ្លូវណាផ្លូវណីអឺជាយំចាប់ដើមយំពីម៉ោង11រហូតដល់ម៉ោង1កន្លះចិត្ត2ពេលហ្នឹងខ្ញុំយំបដាខ្ញុំរៀងស្ងែស្ងែហើយដៃរបស់ខ្ញុំហ្នឹងវាថាទាញសក់ទាញអីហើយជើងហ្នឹងវាថាធាក់ខ្នែងអត់ធាក់អីទាំងយប់ឡើងពេលមេឃភ្លៀងខ្លាំងពេលខ្លះខ្ញុំខកគិតថាចេះពេលពួកគាត់បដៅខ្ញុំចឹងក៏មានថាខ្ញុំអាចឆឹងមកផងអីដែរប៉ុន្តែខ្ញុំក៏ត្រូវការភាពកក់ក្ដៅអីពីពួកគាត់ដូចគ្នាចង់ឲ្យគាត់ដឹងថាចេះថាខ្ញុំអត់បានរឹងមាំទេខ្ញុំខ្សោយខ្លាំងណាស់ខ្ញុំខ្សោយជាងប្អូនខ្ញុំខ្លាំងហើយដល់ពេលមួយទៀតដែលពេលហ្នឹងដូចជាខុសកណើរបស់ខ្ញុំហើយខ្ញុំពេលហ្នឹងខ្ញុំដឹងហ្មងថាគាត់អាចនឹងរវល់ការងារដល់ហើយទៅខ្ញុំក៏ធ្វើធម្មតាថាអីទៅរំលឹកក៏រឿងអីក៏កណារឿងអីខ្ញុំទេខ្ញុំក៏ប្រាប់អូនខ្ញុំបងប្រុសបើខ្ញុំថាចេះថាអើអូនបងសុំអោបតិចមកពេលហ្នឹងខ្ញុំអោបអូនខ្ញុំមានមកអោបថាវាកក់ក្ដៅខ្លាំងហើយនៅពេលដែលបានអោបគ្រួសារប៉ុន្តែងាកឡើងទៅប៉ាម៉ាក់ក៏ហៅខ្ញុំហៅអីមកធម្មតាគាត់ក៏ surprise birthday របស់ខ្ញុំខ្ញុំក៏រៀងសប្បាយចិត្តរឿងអីតិចដែរដែលពួកគាត់បានភ្លេចហើយកណិតរបស់ខ្ញុំប៉ុន្តែវាក៏ធ្វើខ្ញុំនឹកឃើញដល់រឿងពីមុនខ្ញុំក៏ភ្លេចរឿងអស់ហ្នឹងគេថាអូឥឡូវពួកគាត់បាននឹកឃើញរឿងពីមុនគាត់បានបោះបង់ខ្ញុំចោលទេរហូតដល់ពេលមួយទៀតដែលប៉ារបស់ខ្ញុំចាប់ផ្ដើមនិយាយរឿងអនាគតរឿងថាចង់ឲ្យខ្ញុំនឹងធ្វើការនេះធ្វើការនោះអីចឹងទៅគាត់ចាប់ផ្ដើមបង្ខំខ្ញុំឲ្យធ្វើការពេទ្យដែលខ្ញុំអត់ចង់ធ្វើទេគឺខ្ញុំដឹងខ្លួនឯងច្បាស់ថាខ្ញុំអត់ជំនាញខាងពេទ្យហើយណាមួយគឺខ្ញុំខ្លាចមកជុលព្រោះថាគាត់ចង់ឲ្យខ្ញុំធ្វើការពេទ្យដើម្បីបំពេញក្តីស្រមៃរបស់គាត់ចឹងទៅគាត់នៅតែបង្ខំបង្ខំបង្ខំរហូតគាត់ដឹងទេថាខ្ញុំនឹងខ្លាចមកជុលខ្លាចអីខ្លាចឈាមខ្ញុំអត់ចង់ធ្វើពេទ្យទេឥឡូវហ្នឹងខ្ញុំនិយាយថាចាប់ដើមមកចាត់មកអីហ្នឹងក៏ប្រាប់គាត់ថាខ្ញុំចង់ធ្វើ business woman ហើយទៅប៉ាមកខ្ញុំក៏លឿថាគាត់សើទុកចិត្តខ្ញុំហ្មងដែរថាចង់ធ្វើស្អីគេបើបានតែមួយឆាវមួយឆាវហ្នឹងរាល់គ្រប់ការងារដែលខ្ញុំធ្វើអីដែលខ្ញុំចង់ក៏គាត់តែនិយាយមើងងាយតែនិយាយអំបាក់រហូតហ្នឹងកាលពីមុនគឺខ្ញុំ stress ខ្លាំងដែលខ្ញុំយកចិត្តទុកដាក់ជាមួយពាក្យសម្ដីគាត់ទាំងការប្រៀបធៀបខ្ញុំជាមួយអ្នកដទៃប្រៀបធៀបខ្ញុំជាមួយប្អូនរយៈពេល3ឆ្នាំហ្នឹងគឺផ្លូវចិត្តខ្ញុំ down ខ្លាំងណាស់ដល់ថាអើថាពេលខ្លះដើរដើរជិះម៉ូតូអីវ៉ាន់គាត់ថាអឺបើអញជិះម៉ូតូចូលឡើងមកចឹងនោះគឺហៅដល់វាអាចបញ្ចប់អត់ណោះពេលខ្លះឃើញគេលោតទឹកគេចឹងធ្លាប់គេថាចង់ទៅលោតទឹកលោតអីដែរដោយសារពេលហ្នឹងខ្លាញ់ផុតគឺពាក្យសម្ដីអ្នកទឹកដីពីអីចឹងទៅដល់ឥឡូវឆ្នាំ2026ផ្លូវចិត្តរបស់ខ្ញុំរៀងរឹងមាំរៀងអីទៅចៃខ្ញុំសង្ឃឹមថាវីដេអូនេះបើសិនជាបងចដូនមួយខ្ញុំបងអីគាត់ឃើញណាក្នុងគ្រួសារទាំងអស់ណាមានតែម្នាក់ដែលយកពីខ្ញុំទេគឺម៉ាក់ទី2របស់ខ្ញុំ ក៏ប៉ុន្តែបើសិនជានៅក្នុងកលៈទេសៈគាត់យល់ថាគាត់គឺក្មេងម្នាក់គាត់មើលឃើញប្រហែលជាធម្មតាឥឡូវមាន social media ឃើញម្ដាយឪពុកល្អលេងជាមួយកូនច្រើនណាស់គាត់គ្រាន់តែចង់បានក្តីស្រឡាញ់ពីម៉ាក់ប៉ាប៉ុន្តែអ្វីដែលអាចជួយលើកទឹកចិត្តបានជំរុញឲ្យទៅគិតអីដែលវិជ្ជមានពីព្រោះអីគាត់រវល់ដោយសារអីគឺគាត់រវល់ដោយសារគាត់ទៅធ្វើការងារគាត់រកស៊ីដើម្បីអីយកលុយហ្នឹងមកផ្គត់ផ្គង់យើងខ្លួនឯងទេចង់និយាយថាមានរឿងអីចង់និយាយអីប្រាប់គាត់ទៅខ្ញុំបើសិនជាខ្ញុំជាម្ដាយខ្ញុំនឹងសប្បាយចិត្តនឹងរីករាយ ស្ដាប់អ្វីដែលនៅក្នុងចិត្តកូនខ្ញុំខ្ញុំគិតថាមិនមែនមានតែខ្ញុំជាម្ដាយអ្នកផ្សេងក៏ចឹងដែរប្រហែលជាម៉ាក់គាត់ក៏ដូចគ្នាប៉ុន្តែដោយសារតែគាត់អត់ហ៊ានបើកចិត្តទៅនិយាយទី1ទី2បើសិនជាម៉ាក់ឬក៏ប៉ាប៉ាដែលកំពុងមើលវីដេអូនេះឃើញវីដេអូនេះហើយជាជ្រុងម្ដាយឪពុកទៅវិញយល់ថារាល់ថ្ងៃគឺខំធ្វើការដើម្បីរកលុយហ្នឹងទៅផ្គត់ផ្គង់មនុស្សដែលយើងស្រឡាញ់ប៉ុន្តែ24ម៉ោងលើ24ម៉ោងនៅតែជាមួយការងារបាត់អញ្ចឹងអត្តនៈតំណងជាមួយមនុស្សស្រឡាញ់ហ្នឹងវាបាត់បាត់ហើយខេងធ្វើអីដើម្បីតែមនុស្សដែលខ្លួនឯងស្រឡាញ់ហីហេតុអីក៏មិនទៅសាងអត្តនៈតំណងហ្នឹងទៅវាកាត់បានកាត់ទៅណាវាអញ្ចឹងណាកុំភ្លេចមនុស្សខ្លួនឯងដែលខ្លួនឯងស្រឡាញ់ផងកុំភ្លេចថាគោលបំណងពីដើមហ្នឹងមកធ្វើការខំធ្វើការខំរកស៊ីដើម្បីអីដើម្បីមនុស្សខ្លួនឯងស្រឡាញ់ប៉ុណ្្នឹងឯងហើយមានរឿងអីដោះស្រាយគ្នាទៅណាព្រោះអីពិបាកណាមនុស្សដែលខ្ញុំយល់ថាប្អូនស្រីគឺជាមនុស្សម្នាក់គាត់ថាប្អូនមួយម៉ាក់ក៏ដូចគ្នា like មានរឿងហ្នឹងរឿងនោះអត់ដោះស្រាយចប់ទេតែមានរឿងមួយទៀតចឹងលើកអារឿងហ្នឹងមកនិយាយហើយចឹងវានឹងឡើងឡើងឡើងវាសន្សំចឹង so មានរឿងអីមួយមួយដោះស្រាយទៅចង់ធ្វើអីធ្វើទៅ បោះចេញមិនភ្លេចចោល ដល់ញ៉េ មិនធំដល់ ហើយ everyone not គ្រូទាយ តាមពិតទៅមនុស្សម្នាក់ម្នាក់កើតមកអីដែលចង់បានជាងគេខ្ញុំជឿជាក់គឺមានតែក្តីស្រឡាញ់ហ្នឹងហើយក្តីស្រឡាញ់គ្រាន់តែក្តីស្រឡាញ់នោះគឺខុសគ្នាទៀតប្រហែលជាអ្នកខ្លះក្តីស្រឡាញ់ហ្នឹងគឺគេអីផ្ដល់ឲ្យក្តីស្រឡាញ់គាត់គឺអីប្រហែលជាលុយកាក់ទីស្នាក់នៅកន្លែងស្នាក់នៅដ៏ល្អម្ហូបអាហារដ៏ឆ្ងាញ់ហ្នឹងគឺជាក្តីស្រឡាញ់របស់គាត់ហើយប្រហែលជាក្តីស្រឡាញ់អ្នកខ្លះគឺដល់ភាសាផ្អែមល្ហែមក្តីស្រឡាញ់អ្នកខ្លះប្រហែលជាត្រូវការកាយវិការអោបរឹតលួងលោមក្តីស្រឡាញ់ខ្លះប្រហែលជាការស្ដីឲ្យប្រហែលណាគាត់ស្រឡាញ់តែគាត់ចេះប្រើពាក្យអញ្ចឹងការបង្ហាញក្តីស្រឡាញ់របស់មនុស្សម្នាក់ៗពិតជាខុសគ្នាហើយខ្ញុំជឿជាក់ថាក្តីស្រឡាញ់ដែលបងស្រីចង់បានប្រហែលជាម៉ាក់ដែលទន់ភ្លន់ម៉ាក់ដែលយកចិត្តទុកដាក់តាំងពីរឿងតូចតូចបងឈឺបងចូលចិត្តអីបងចូលចិត្តអីជឿជាក់បងអាហ្នឹងគឺជាក្តីស្រឡាញ់ដែលបងចង់បានពីម៉ាក់ពីប៉ាហើយក៏ប្រហែលជាពីម៉ាក់អូនក្តីស្រឡាញ់ដែលគាត់ផ្ដល់ឲ្យអូននោះប្រហែលជាលុយកាក់ការសិក្សាទីកន្លែងស្នាក់នៅដ៏ល្អម្ហូបអាហារដ៏ឆ្ងាញ់អាហ្នឹងប្រហែលជាការគិតរបស់គាត់គឺក្តីស្រឡាញ់បែបនោះអញ្ចឹងបងគិតថាបញ្ហាកើតឡើងគឺនៅពេលដែលម្នាក់ម្នាក់អត់បានដូចចិត្តហើយអត់បានដូចចិត្តទៀតនោះអត់ទៅនិយាយថាខ្ញុំចង់បានអីទៅនិយាយគ្នាតទល់អីអញ្ចឹងណាពបងស្ដាប់សាច់រឿងនេះពីជ្រុងម៉ាក់ក៏គាត់បានផ្ដល់ឲ្យគាត់មានការ surprise birthday ពីប្អូនក៏ចង់បានភាពកក់ក្ដៅពីម៉ាក់ពីប៉ាអញ្ចឹងក៏អាចបើកចិត្តនិយាយទៅវិញទៅមកទៅបងជឿជាក់ថាក៏មានរឿងល្អល្អជាច្រើនផ្សេងផ្សេងទៀតដែរព្រោះបងបានឮពីអូននិយាយផ្ទាល់អាចឲ្យខ្លួនឯងអញយល់មីកូននេះអត់កើតទេវិញមួយទៀតហើយកុំតនៅធ្វើកក់ក្ដៅសិនអីចឹងទៅចឹងបងពិតជាលើកទឹកចិត្តឲ្យអូនរកពេលមួយនិយាយរឿងក្នុងចិត្តទៅកាន់ម៉ាក់ទៅកាន់ប៉ាបងជឿជាក់ថាគាត់ប្រកាសជាស្រឡាញ់អូនដូចគ្នាគ្រាន់តែភាសាស្រឡាញ់មកគាត់នោះគឺមិនមែនដូចអីដែលអូនចង់បានហើយសម្រាប់ប៉ាម៉ាក់ខ្ញុំក៏មានពាក្យពេចន៍ត្រូវនិយាយដែរខ្ញុំជឿជាក់ដូចលិននិយាយចឹងនេះគឺជាការស្រឡាញ់របស់ប៉ាម៉ាក់ដែលប្រឹងរកស៊ីខ្ញុំជឿជាក់ថាប៉ាម៉ាក់ហត់ដូចគ្នាមានរឿងពិបាកដូចគ្នាហើយក៏កូនក៏អត់អាចប្រាប់រឿងពិបាកហ្នឹងទៅកូនឲ្យកូនយល់ចិត្តដែរចឹងពេលខ្លះហត់នឿយទៅក៏រំពឹងថាកូននឹងយល់ចិត្តកូននឹងបែបណាដល់កូនអត់ដូចចិត្តក៏ប្រើភាសារៀងគំរោះគំរើយតិចទៅអញ្ចឹងប៉ាម៉ាក់ក៏អាចចាប់អារម្មណ៍កូនដែរព្រោះខ្ញុំឃើញថាអ្នកមីងក៏ចាប់អារម្មណ៍ថាបងស្រីមានក៏ខុសប្លែកដែរព្រោះក្មេងៗជំទង់គឺអាយុមួយដែលទាំងរូបរាងកាយទាំងចិត្តរបស់គាត់គឺផ្លាស់ប្ដូរហ្មងគឺជាពេលមួយដែលគាត់ចាប់ផ្ដើមចេញទៅក្រៅក៏មានការសែបគប់មានការប្រៀបធៀបមានការមើលឃើញរឿងជាច្រើនដូចលិននិយាយមានទាំង social media មានទាំងសង្គមមិត្តភ័ក្តិសង្គមអីជាច្រើនអញ្ចឹងក៏អាចក្រៅពីការផ្ដល់ឲ្យគាត់ផ្សេងផ្សេងហ្នឹងក៏អាចបង្កើនការយកចិត្តទុកដាក់ប្រហែលជាគាត់ជួបរឿងច្រើនហ្នឹងហើយជួបរឿងច្រើន ចង់បញ្ចប់របស់គាត់គោលបំណងរបស់គាត់គឺឲ្យឯងរៀនឲ្យឯងមានបាយញ៉ាំឆ្ងាញ់មានផ្ទះនៅហ្នឹងហើយក៏ជាភាសាស្រឡាញ់របស់គាត់ដែរប៉ុន្តែវាអត់ដូចចិត្តយើងអញ្ចឹងខ្លួនឯងត្រូវតែផ្លាស់ប្ដូរ mindset នឹងចេញបង to be honest as a like គិតថាបងជាបងស្រីម្នាក់ចុះយើងអ្វីដែលអត់យើងអត់ពេញចិត្តអ្វីដែលធ្វើឲ្យយើងខូចចិត្តយើងត្រូវផ្លាស់ប្ដូរវាចេញ មានរឿងខ្លះដែលបងយល់ពីអារម្មណ៍បងស្រីដោយសារបងខ្លួនឯងក៏មានរឿងជាច្រើនចង់ឲ្យគ្រួសារបែបនេះចង់ឲ្យគ្រួសារបែបនោះមានការគិតថាម៉ាក់ស្រឡាញ់អ្នកនេះជាងម៉ាក់ស្រឡាញ់អ្នកនោះជាងហើយអោបកសោបអាចិត្តនឹងម្នាក់ឯងពិបាកខ្លួនឯងហ្នឹង។ ក៏ច្រើនដែរដោយសារតែចង់បែបនេះចង់បែបនោះអត់ទៅនិយាយដល់ចឹងអត់ដឹងទេអត់ដឹងទេហើយនៅពេលដែលបងមានការគិតបែបហ្នឹងណាទោះប្អូនបងទោះម៉ាក់បងធ្វើរឿងល្អជាច្រើនមកអត់ឃើញទេព្រោះបងនៅតែចង់ឲ្យគាត់ធ្វើអាអីដែលចិត្តបងចង់នេះអញ្ចឹងណានៅពេលដែលបងទៅនិយាយទៅដំណោះស្រាយនោះគឺបងដាក់ចិត្តទៅនិយាយពីអារម្មណ៍បងចេញទៅថាបងគិតបែបណាបែបណាម៉ាក់ក៏និយាយមកវិញដែរអញ្ចឹងក៏បានយល់ពីជ្រុងគាត់គាត់ក៏បានឮពីជ្រុងបងអញ្ចឹងគ្រប់គ្នាបានមានចំណុចរួម។ ខ្ញុំក៏ជាអានេះសម្រាប់ម៉ាក់ប៉ាដែរសម្រាប់ម៉ាក់ប៉ាថាធ្វើមិនទៅបើមានការងារមួយការងារនោះវាជាប់លាប់ឲ្យដកឃ្លាទៅកក់ក្ដៅមួយកូនមិនខ្ញុំក៏ជាអាចថារៀងធំឡើងនៅពេលដែលរៀងធំបន្តិចខ្ញុំអត់សូវមានពេលវេលាមួយម៉ាក់ប៉ាខ្ញុំទេប៉ុន្តែខ្ញុំនៅតែទទួលបានក្តីស្រឡាញ់ពីគាត់មិនចឹងមិនបានមានអារម្មណ៍ចឹងស្រួលគាត់ណាម៉ាក់ខ្ញុំ call មកសួរពេលថ្ងៃញ៉ាំបាយនៅកូនកូនឯងថតមកចៃអរៀនដល់ណាហើយដល់ផ្ទះនៅកូនដល់ណាហើយមកម៉ានកូនឯងចូលផ្ទះឬគេអញ្ចឹងអាហ្នឹងគឺភាសាស្រឡាញ់ហើយស្រួលស្រួលទេកុំនិយាយថាចង់មិនចង់តើពាក្យថាមិនចង់ឬក៏មិនចូលចិត្តហ្នឹងពិតជាធំជាងទំហំនៃក្តីស្រឡាញ់ដែលចង់ថាកូនមានចំពោះយើងឬក៏សំខាន់ជាងកូននឹងអត់យេសួរស្ដាប់មួយណាសំខាន់ជាងមិនចង់អត់ចូលចិត្តជាមួយកូនមួយណាសំខាន់ជាងអញ្ចឹងធ្វើទៅ។ បងវិញចាប់អារម្មណ៍កន្លែងចំណុចគាត់ថាគាត់ទៅអោបអូនគាត់ហើយគាត់មានអារម្មណ៍ថាសប្បាយចិត្តកក់ក្ដៅចុះអនឯងសម័យមើលបើមានភាពក្លាហានទៅនិយាយមួយប៉ាម៉ាក់ទៅអោបពួកគាត់ទៅ ចាប់ពេលគាត់លើកនំមក surprise ហ្នឹងហ្នឹងឯងដែលបញ្ជាក់ពីក្តីស្រឡាញ់របស់គាត់ដែលយើងមើលអត់ឃើញ។ យើងមើលអត់ឃើញហ្នឹងហើយ។ I don't know, it's just the truth. I have nothing to say. អត់ទេគ្រាន់តែលើកទឹកចិត្តទៅឲ្យគាត់សាកទៅក្លាហានទៅនិយាយមួយប៉ាម៉ាក់ទៅមានអីក្រៅពីការនិយាយគ្នាទេបើអត់និយាយគ្នានៅតែមានការគិតចង់បានបែបនេះប៉ាម៉ាក់គាត់ចង់បានបែបនេះគាត់ចង់បានបែបនេះ។ អានេះសង្គ្រាមតិច ទុកតែក្នុងចិត្តខ្លួនឯង។ អូនឯងនឹងមានម៉ាក់ប៉ា surprise បងអត់ដែលមានទេណាសំបីតែមួយឆ្នាំ តែខេកមួយគ្មានបានទេបងអត់ដែលមានទេប៉ុន្តែសួរថាតើបងមានការគិតបែបថាគាត់អត់ស្រឡាញ់យើងឬក៏អីអត់អត់សោះហ្មងគឺធម្មតាព្យាយាមធ្វើឲ្យខ្លួនឯងគិតរឿងគ្រប់យ៉ាងទៅជាធម្មតាហ្នឹងហើយទោះបីជាវា serious មិនក៏ដោយគិតថាវាធម្មតាបំផុតហ្មង។ chill ស្រួលស្រួលងាយ chill ហ្មងបើសិនជាខ្ញុំគិតចេញច្រើនណាបើសិនជាអាចនិយាយបានថាទោះបីមិនក៏ដោយហេតុអីបានគាត់មិនមកឆ្លៀតមកមួយផ្លែតមកហេតុអីបានគាត់ភ្លេចថ្ងៃហ្នឹងអីចឹងចុះខ្ញុំគិតអញ្ចឹងវាចេញឲ្យទៅជាពិបាកខ្លួនឯងពិបាកតែម្នាក់ឯងហ្មង។ សួរឲ្យសួរខ្លួនឯងអត់មានចម្លើយហ្នឹង។ អត់មានចម្លើយ។ Yeah ម្ដងទៀតម្ដងទៀតប៉ាម៉ាក់ក៏ដូចគ្នាដែរខ្ញុំគិតថាទៅចាប់អារម្មណ៍កូនទៅក្មេងៗគឺពួកគាត់មានការគិតច្រើនច្រើនមែនតើច្រើនអញ្ចឹងអាចទៅយល់ពីកូនហើយក៏បើកចិត្តតម្លាក់មុខមាត់ជាមួយកូនទៅកុំចាញ់ចង់ចាញ់ចង់ឈ្នះទៅស្ដាប់គាត់ទៅខ្ញុំជឿជាក់ថាម៉ាក់ក៏ស្រឡាញ់កូនកូនក៏ស្រឡាញ់ម៉ាក់អញ្ចឹងអីដែលអាចទៅរួចគឺបើកចិត្តនិយាយគ្នាដោយសន្តិវិធីបើម៉ាក់មានការលំបាកក៏បើកចិត្តប្រាប់កូនទៅហើយបើកូនមានការលំបាកក៏បើកចិត្តប្រាប់ម៉ាក់វិញទៅខ្ញុំជឿជាក់ថាគ្មានអីល្អជាងបើកចិត្តនិយាយគ្នាទេបាទបើសិនជាប្អូនស្រីអត់សប្បាយចិត្តហើយការបើកចំហទៅកាន់ម៉ាក់ឬក៏ប៉ារៀងពិបាកតិចក៏អាចឲ្យខ្លួនឯងបើកចំហទៅកាន់អ្នកទុកចិត្តប្រហែលជាមីងទី2 ម៉ាក់ទី2 អូក៏អាចបើកចិត្តទៅមកអ៊ំទី2និយាយឲ្យខ្លួនឯងធូរចិត្តទៅហើយក៏ប្រហែលជាទទួលបានដំណោះស្រាយខ្លះពីម៉ាក់ដែរក៏ប្រហែលជាម៉ាក់ទី2អាចជ្រោមជ្រែងប្អូនស្រីឲ្យកាន់តែល្អប្រសើរហើយខ្លួនឯងក៏នឹងធូរចិត្តដែរអញ្ចឹងសាច់រឿងប្អូនស្រីពិតជាមានអីដែលរៀនសូត្របានច្រើនមែនទែនហើយក៏កើតមួយបងដែរអារឿងទុកក្នុងចិត្តច្រើនអត់បើកចិត្តទៅនិយាយហ្នឹងហើយបើសិនជាអ្នកដែលកំពុងទស្សនាវីដេអូនេះកំពុងនៅក្នុងស្ថានភាពដូចប្អូនស្រីដែលមានរឿងជាច្រើនលាក់នៅក្នុងចិត្តក៏អាចឲ្យខ្លួនឯងទៅនិយាយទៅបង្កើតស្ថានភាពមួយទៅបង្កើតគ្រួសារមួយដែលអ្នកនរគ្នាចង់បានដោយខ្លួនឯងផ្ទាល់វគ្គនេះមានតែប៉ុណ្្នឹងឯងហើយអរគុណបងអូនស្រីដែលចែករំលែកសាច់រឿងរបស់បងអូនហើយសម្រាប់បងប្អូនយើងផ្សេងទៀតដែលចង់ចែករំលែកសាច់រឿងរបស់ខ្លួនអាចតាក់ទងមក New Gen បានហើយការចែករំលែករបស់អ្នកនរគ្នាគឺជាការសម្ងាត់បានថាពួកយើងអត់ដឹងថាណាគេចែករំលែកទេ។ សង្ឃឹមថាផ្លូវចិត្តរបស់អ្នកទាំងអស់គ្នារឹងមាំ។ Yeah សង្ឃឹមថាផ្លូវចិត្ត ជ្រើសរើសយកមើលអន្តនូជាមួយនឹងព្រះតរៈ។